ស្ងាត់ស្ងាត់ក្រុមហ៊ុន Xiaomi បានប្រកាសចេញនូវ smartphone របស់ខ្លួនជាផ្លូវការហើយនៅក្នុងគេហទំព័ររបស់ក្រុមហ៊ុនតែម្ដងសួស្ដីប្រិយមិត្តទាំងអស់គ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតហើយជាមួយនឹងការបង្ហាញនៅ smartphone ដ៏ថ្មីថ្មីក៏ដូចជា smartphone នៅក្នុងប្រទេសកម្ពុជារបស់យើងបាទថ្ងៃនេះគឺឆ្នាំ Asia បាននាំជូននូវ smartphone ថ្មីមួយម្ដងរបស់ក្រុមហ៊ុន Xiaomi ដែលមានឈ្មោះថា Xiaomi Mi 11ដែលបានប្រកាសចេញជាផ្លូវការអមជាមួយនឹងថ្មរបស់វាបង្គួរប៉ុន្តែកំឡុងរ៉ែមរបស់វាធំបាទមុននឹងចូលត្រូវការបង្ហាញអំពី smartphone មួយម៉ូដែលនេះសម្រាប់ពុកម៉ែបងប្អូនអ្នកដែលមកក្រោយដែលមិនទាន់បានចុច Subscribe នៅឆ្នាំ Haiser សូមចុច Subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីឆ្នាំ Haiser បាទសម្រាប់ Xiaomi Mi 11លើកនេះគឺវាមកជាមួយនឹងអេក្រង់របស់វាគឺ 6.81 inch ជាប្រភេទអេក្រង់កម្រិត Full HD+ ក្នុងការទស្សនាវីដេអូទូទៅក៏ដូចជាបង្ហាញវីដេអូបានក្នុងកម្រិត 1440x3200 pixels បានផងដែរបើយើងនិយាយពីផ្នែកកាមេរ៉ារបស់ Xiaomi Mi 11លើកនេះគឺមិនចាំបាច់និយាយតែម្ដងគឺជាប្រភេទកាមេរ៉ាយកគឺរហូតដល់បាទ3គ្រាប់ដែលកាមេរ៉ាគោលរបស់វាគឺថតបានក្នុងទំហំរបស់វាគឺ108មេហ្គាពិកសែលជាប្រភេទកាមេរ៉ាយកតែម្ដងបាទវាមកជាមួយនឹងកម្លាំងម៉ាស៊ីនរបស់វាគឺចាប់ពី 8G រហូតទៅដល់ 12G បាទរីឯវាប្រើប្រាស់ដោយ Snapdragon របស់វាគឺ 888 តែម្ដងបាទរីឯមួយទៀតដែល Xiaomi នៅតែមានមិនចាញ់នៅ smartphone មិនថា Oppo ឬក៏ Vivo នៅទេតែ smartphone នេះខំប្រឹង upgrade ជាពិសេសកម្លាំងម៉ាស៊ីនក៏ដូចជាកម្លាំង memory របស់វាគឺធំគឺចាប់ពី 120MB គឺបងប្អូនក៏អាចបន្ថែមនៅ slot memory ខាងក្រៅឬគឺរហូតដល់ 256GB បានថែមទៀតផងបាទទាំងនេះគឺជាលក្ខណៈពិសេសរបស់ Xiaomi Mi 11ដែលមាននៅឆ្នាំ2021លើកនេះបាទបាទចំណែកឯថ្មរបស់ Xiaomi Mi 11នេះគឺវាមកជាមួយថ្មរបស់វាគឺបង្គួរគឺ 4600 mAh បើយើងនិយាយពីថ្មប៉ុណ្ណឹងគឺគួរសមបង្គួរដែរឲ្យបងប្អូនប្រាប់ប្រាស់ទូទៅបាទបាទហើយនេះគឺជាព័ត៌មានលេចធ្លាយមួយដែលខ្ញុំចង់ចែកជូនពុកម៉ែបងប្អូនហើយបញ្ជាក់ថា smartphone នេះគឺមិនទាន់បានមកដល់ក្នុងប្រទេសកម្ពុជារបស់យើងនៅឡើយទេហើយ smartphone នេះគឺកំពុងតែចរាចរទូទាំងប្រទេសនៅលើពីពិភពលោកក៏ដូចជានៅប៉ែករាប់បានផងដែរបាទអរគុណសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំហើយជួបគ្នានៅវីដេអូក្រោយបើសិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយចុច Like និងចុច Subscribe នៅឆ្នាំ Haiser ម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយ